ជំរាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូនេះជាទីមេត្រីខ្ញុំបាទឈ្មោះកែវវិវត្តជាគ្រូង្រៀនមុខវិជ្ជាកណិតាមកពីវិទ្យាល័យហ៊ុនសែនស្អាងខេត្តកណ្ដាលបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដើម្បីចែករំលែកដល់អ្នកទាំងអស់គ្នាដែលវីដេអូនេះនឹងនិយាយអំពីបំលែងវិលដែលវាជាចំណុចមួយនៅក្នុងជំពូកទី4នៃសិលភិកណិតាកម្រិតខ្ពស់ផ្នែកទី11ចាប់ពីតំព័រ87ដល់90បាទ គោលបំណងនៃវីដេអូនេះផងដែរគឺដើម្បីជួយដល់សសានុសិស្សឲ្យពួកគេអាចបកស្រាយពីរូបមន្តនៃមេត្រីបំលែងវលបានយ៉ាងជាក់លាក់និងច្បាស់លាស់ដោយខ្លួនឯងបន្តពីទស្សនាវីដេអូនេះរួចបាទអញ្ចឹងមុននឹងឈានទៅដល់ការបង្ហាញខ្លឹមសារនៃមេរៀនខ្ញុំក៏មានសម្ភារៈអបទេសមួយចំនួនដើម្បីជួយឲ្យសសានុសិស្សងាយយល់និងឆាប់ចាប់បានវាអ្វីនៅក្នុងខ្ញុំនឹងបង្ហាញនៅប៉ុន្តែទៀតនេះគឺទី1 មានផ្ទាំងសម្នួរសម្រាប់រំលឹកបងប្អូនបាទបន្ទាប់មកមានជាលំហັດដែលយើងនឹងបង្ហាញបន្ទាប់ពីយើងស្ ਾਇ យវជារូបមន្តរួចនេះគឺជាលំហັດដែលយើងនឹងកត់ទាំងអស់គ្នាបាទហើយសញ្ញានេះគឺយើងនឹងសង្ខេបឡើងវិញនៅអ្វីនៃវីដេអូនេះបាននិយាយបាទ អាយនេះគឺជាផ្ទាំងក្រដាសធំដែលយើងបានកាត់ត្រា Merian នៅលើនោះបាទហើយនេះគឺជាបំពង់បឺតដែលខ្ញុំបានធ្វើវាបែបនេះដើម្បីវាងាយស្រួលក្នុងការធ្វើម្លាញ់វល់ទៅបងប្អូននឹងងាយយល់បាទហើយនេះគឺជាបន្ទាត់សម្រាប់គូសវានៅពេលដែលយើងចូលដល់ក្នុងសារានីមេរៀនបាទអញ្ចឹងឥឡូវលោកគ្រូនឹងសູ່រំលឹកបងប្អូននៅសំណួរខ្លះៗ ដែលយើងធ្លាប់បានដឹងកន្លងមកបាទទីមួយតកតងជាមួយនឹងត្រីកោណមៀតដែលបងប្អូនបានរៀននៅទី10ហើយមែននេះអូខេអញ្ចឹងប្រហែលគ្រូមានត្រីកោណមួយដែលលោកគ្រូគូកែងត្រង់នេះហើយជ្រុងមុំកែងរបស់វាគឺតាងដោយ A និង B បែបនេះណាហើយអ៊ីប៉ូទេនីគ្រូតាងដោយ C ហើយមុំនេះគឺតាងនឹងមុំតេតាអញ្ចឹងបើសិនគ្រូសួរបងប្អូនតេតា sin តេតាស្មើអីគេតាមយមន័យគឺវាស្មើនឹងជ្រុងឆោមចែកឲ្យអ៊ីប៉ូទេនី កាន់ជ្រុងឈមនេះមុំតេតាគឺមានប្រវែង A មែនទេអញ្ចឹងយើងសេមកស្មើនឹង A ចែកឲ្យអ៊ីប៉ូទែននេះគឺប្រវែង C ណាអញ្ចឹង sin តេតារបស់យើងនៅរូបនេះគឺស្មើនឹង A ចែកឲ្យ C ចុះឥឡូវបើសិនបើគ្រូចង់ហៅជ្រុងឈមនេះដែលជា A ពេលនេះណាអញ្ចឹងស្មើឲ្យគេវិញគឺយើងហុញសេមកមានយកអ៊ីប៉ូទែននេះគុណនឹង sin តេតាណាគឺយើងសេមកបាន C គុណຫນ ாய் sin តេតា okay ឥឡូវកោសតេតាស្មើអីគេវិញតាមយមន័យកោសតេតាគឺវាស្មើនឹងអីគេជ្រុងជាប់នៃមុំតេតាចែកឲ្យអ៊ីប៉ូទែននេះអញ្ចឹងយើងមើលមុំតេតានៅត្រង់នេះអញ្ចឹងជ្រុងជាប់នៃមុំតេតាគឺមានប្រវែង b ណាបាទចែកឲ្យអ៊ីប៉ូទែននេះគឺ sin ដេលអញ្ចឹងឥឡូវបើសិនបើគ្រូចង់ហៅប្រវែង b នេះដែលជាជ្រុងជាប់នៃមុំតេតាវាស្មើអីគេវិញគឺយើងរុញសេមកខាងនេះមក គឺមានន័យថាជ្រុងជាប់ស្មើនឹងអ៊ីប៉ូតេនីកូនហើយកោសតេតាគឺសេកូនជាមួយនឹងកោសតេតាបាទឥឡូវចូលដល់សំណួរទី2ប្រសិនបើលោកគ្រូមានប្រព័ន្ធសមីការបែបនេះណា x' = ax + c y' = bx + d ប្រសិនបើលោកគ្រូចង់សរសេរវាជាទម្រង់ matrix ថាតើលោកគ្រូអាចសរសេរបានបែបម៉េចគឺអាចសរសេរបាន x' y' យើងដាក់មកជាជួរឈរបែបនេះ x' y' ស្មើនឹងខាងមុខនេះគឺយើងដាក់ matrix ដែលធៀបផលវាគឺជាមេគុណរបស់ xy អញ្ចឹងយើងដាក់មកគឺមាន a មាន c មាន b មាន d យើងរៀបតាមលំដាប់ហ្នឹងមកណា ចឹង a c b d ណាបាទចឹងយើងបាន matrix នេះមាន4ធាតណាបាទគុណជាមួយនឹងខាងក្រៅនេះគឺអីគេយើងដាក់អសដែលជាអញ្ញាតរបស់យើងគឺ x y ណាបាទចឹងយើងដាក់មកគឺ x នៅខាងមកខាងលើបាទសំតោតមកគឺ y នៅខាងក្រៅ ແລະពេលដែលយើងកូនផ្ទឹមតទៅវិញគឺយើងកូនយ៉ាងម៉េចដែរយើងអាចមើលតាមបៃអងងាយគឺយើងយកអាជួរឈរខាងក្រៅនេះយកទៅក្លាប់នៅលើជួរដេកនេះណាអញ្ចឹងវាទៅជាអីគេ ax + cy បន្ទាប់គូនអាខាងក្រោមនេះគឺយើងយកមកក្លាប់វាលើជួរដេកខាងក្រោមនឹងមកវាបានអីគេ bx + dy អញ្ចឹងមកណាបាទអូខេអញ្ចឹងឥឡូវគ្រូបាញ់សួររំលឹកហើយអី តោះមកទៀតនេះលោកគ្រូនឹងចូលដល់ខ្លឹមសារយោតែម្ដងបាទតោះឥឡូវយើងចូលខ្លឹមសារមេរៀនសំខាន់ for យើងដែលនិយាយអំពីបំលែងវល់បាទអញ្ចឹងឥឡូវមកលោកគ្រូមានចំណុចប៉េមួយនៅត្រង់នេះណាអញ្ចឹងលោកគ្រូសរសេរអក្សរប៉េដែលមានកណៃ x y អញ្ចឹងលោកគ្រូអាចសរសេរនៅគៀននេះដើម្បីឲ្យដឹងថាប៉េយើងមានកណៃ x y នៅពេលដែលយើងចំណាល់ពីប៉េមកលើ AFC យើងបានកន្លែងនេះគឺ APC របស់ប៉េណាបាទចំណាល់ពីប៉េមកលើ ON ណេអញ្ចឹងយើងបានកន្លែងនេះគឺជា ON ណេរបស់ប៉េអូខេអញ្ចឹងគោដាវរបស់យើងយើងចង់ធ្វើបំលែងវិលចំណុចប៉េនេះធៀបជាមួយគល់អូគឺយើងបង្វិលវាមកណាហើយបានមុំតេតាតាមទិសដៅវិជ្ជមានអញ្ចឹងយើងចង់រករូបភាពនៃចំណុចប៉េតាមបំលែងវិលធៀបមួយគល់អូមែននោះ វាបានចំណុចថ្មីមួយដែលមានកននៃបែប matrix ណាកូដដើរផលយើងគឺនឹងនឹងរក matrix មួយដើម្បីឲ្យយើងអាចកំណត់រូបភាពនៃចំណុចតាមបំលែងវិលដោយប្រើ matrix នឹងបានអូខេអញ្ចឹងឥឡូវអូម៉ាថាកន្លែងចំណុចនេះគឺគ្រូតាងដោយចំណុច m ណាហើយចំណុចនេះដែរគឺគ្រូតាងដោយចំណុច n ហើយឧបមាថាមុំតេតាគឺជាមុំប៉ុណ្នេះណ៎បាទអញ្ចឹងឥឡូវគ្រូធ្វើបំលែងវល់នៃចំណុចប៉េហ្នឹងធៀបមួយគលអូហើយឲ្យបានមុំតេតាប៉ុណ្ណឹងអញ្ចឹងឥឡូវប្អូនអាចមើលតើយោខ្មៅដែលលោកគ្រូដាក់នេះបាទចានេះតំណាងឲ្យអូប៉េប្អូនយើងហើយនេះគឺអូអឹមនេះគឺអូអិនណ៎គោលដៅប្អូនយើងធ្វើបំលែងវល់នៃចំណុចប៉េធៀបមួយគលអូឲ្យបានមុំតេតាអញ្ចឹងយើងបើកវល់មកបើកអូប៉េមកណ៎ ចឹងយើងបកវល់វាមកបាទចឹងយើងឃើញថាពេលដែលយើងបកវល់ OP ទៅវាមិនអពទៅឯងទេដេវល OM ក៏វាវល់ដែរណា OM វាត្រូវវល់មកដល់កន្លែងនេះណាបាទហើយ ON ដែរមិញនេះកន្លែងនេះក៏វាវល់មកដល់កន្លែងនេះដែរអូខេចឹងអាចចំណុចថ្មីថ្មីខាងក្រោយហ្នឹងគ្រូតាងវាជាកន្លែងនេះគឺបានមកពីបំលែងវល់ផ OP ចឹងគ្រូតាងវាប៉េព្រីម ហើយអាចចំណុចនេះបានពីបំលែងវល់នៃចំណុច m ដែរគ្រូតាង video m prime ដូចគ្នាដែរ p n បងវល់មកដល់កន្លែងនេះគ្រូតាងចំណុចនេះដោយ n prime អញ្ចឹងគោលដៅយើងនឹងរកកអណែផផ prime នេះតើតើវាធាតតងយ៉ាងម៉េចមួយកអណែផផណាបាទអញ្ចឹង p prime គ្រូសូមតាងវាដោយគេ x prime y prime ដែរ តោះអញ្ចឹងឥឡូវយើងមើលមានអីខ្លះកើតឡើងអូខេអញ្ចឹងយើងប៉ិនិតជាដំបងយើងមើល vector OP នេះយើងមើល vector OP យើងអាចសរសេរវាបានយ៉ាងម៉េចបាទអញ្ចឹងយើងមើល OP ជា vector នៃអង្កត់ត្រង់ប៉ារ៉ាឡូក្រាមមួយនេះដែលពេលនេះមើលទៅដូចចាត់កោនកែងមិនអញ្ចឹងហ៎បាទអញ្ចឹងតាមវិធីអង្កត់ត្រង់ប៉ារ៉ាឡូក្រាម vector OP យើងអាចសរសេរបានឯគេ OM um, + um, um, ON ណាគឺ vector OM + vector O pay, co co ON អញ្ចឹងយើងឃើញថាតាមវិធីកោត្រងប៉ារ៉ាឡូក្រាមហ្នឹងយើងបាន vector OP ស្មើនឹង OM + ON ណាប៉ុន្តែឥឡូវយើងមើលនេះចំណុច P យើងបានតាងពីខាងដើមគឺកអនេវា XY អញ្ចឹង vector OP ក៏មានកអនេយ៉ាងម៉េចដែរយើងបានរៀនហើយឯហ្នឹងបាទការវិភាគទី10នោះ គឺយើងបាន vector OP នឹងឯងក៏មានកអណេគឺ XY ដូចជាចំណុច P នឹងដែរណាបាទគ្រាន់តែថា vector យើងមានសញ្ញាស្មើក៏ប៉ុន្តែចំណុចយើងអត់ស្័យសញ្ញាស្មើឲ្យมันចឹងបាទឥឡូវដូច្នេះដែរយើងប៉ុន្តែមើល vector OP' នេះណា OP' គ្រូដាក់ពណ៌ក្រហមចុះឫសាវាពណ៌ក្រហមតាមវិធីកាត់ទ្រុងប៉ាឡេឡូក្រាមយើងអាចស្័យបានយ៉ាងម៉េចដែរ OP' យើងគឺអាចស្័យបាន O N OM' um ប um ាទបូកឲ្យ O N' ណាបាទអញ្ចឹងយើងដាក់មកគឺ vector OP' SME នឹង vector ON' សំតោ OM' បាទយើងដាក់តាមลําดับហ្នឹងណាបាទបូក vector O Ago, look, and prime ឥឡូវយើងមើលរី្សា p prime យើងបានតាងកន្លែងវិក x prime y prime អញ្ចឹងកន្លែងនៃ vector op prime ក៏យ៉ាងដែរគឺវាត្រូវមានកន្លែងវិក x prime y prime ណាបាទគំ pleit ថាកូនដៃយើងចង់សេ x prime y prime ជានិគមនៃ xy អញ្ចឹងយើងសេយ៉ាងម៉េចបាទតោះឥឡូវយើងមើលជាជំហានជំហានបន្តទៀត ដោយសារ O' វាត້ອງជាមួយនឹង O' + ON' អញ្ចឹងបើសិនបើយើងស្ក ዋል កអណែនេះចំណុច M' និងកអណែនេះចំណុច N' នោះដោយយើងស្ក ዋል កអណែនេះនៃ vector OM' និង vector ON' អញ្ចឹងមិនអញ្ចឹងបាទអញ្ចឹងឥឡូវយើងនឹងព្យាយាមរកកអណែនៃចំណុច M' និងកអណែនៃចំណុច N' ទាំងអស់គ្នាណាបាទអញ្ចឹងឥឡូវយើងប្រណិតមើលចំណុច M' យើងចង់ហៅកអណេផងវាអញ្ចឹងយើងធ្វើចំណោលមកបែនេះយើងគូសចំណោលមកមកលើអេអេស៊ីមកបែហើយចំណោលវាមកលើអេអណេដែរមកអូខេអញ្ចឹងយើងបានបរវាយនេះគឺជាអេស៊ីផងអឹមព្រីមហើយបរវាយនេះជាអេស៊ីផង អឺសំតោះជា RNA ផោះ M prime មិនចឹងឥឡូវកូនដៅយើងរកប្រវိုင်းនេះប្រវိုင်းនេះឯឃើញមកបែចឹងយើងប៉ណិតមើលក្នុង thay កោននេះក្នុង thay កោនមួយនេះគុំភ្លេចថាយើងបានរំវល់ពី P មក P prime បានមុំ TATA ចឹងពី M មក M prime វិញក៏មុំ TATA ដែរនេះមិនចឹងបែហើយដូចគ្នាដែរពី N មក N prime ក៏អាកន្លែងនេះគឺបានមុំ TATA ដែរណាចឹងយើងមើលប្រវိုင်းនេះវាជាជ្រុងជាប់នៃមុំ TATA ចឹងដល់ពេលយើងចង់ហោះជ្រុងជាប់យើងបានអីគេយកអ៊ីប៉ូទេនីកូននៃកោសມັນចឹងហ៎បាទចឹងយើងបានក៏នៃនៃចំណុចអ m prime គឺអាប់ស៊ីសវាស្មើអីគេអាប់ស៊ីសវាគឺជាជ្រុងជាប់នៃមុំតេតានេះມັນចឹងចឹងយើងយកអ៊ីប៉ូទេនីកូននៃកោសតេតាឥឡូវសួរថាអ៊ីប៉ូទេនី OM prime នេះប្រវែងនេះស្មើអីគេដោយសារតែ OM prime បានពីកបវល OM ចឹងមានណាប្រវែង OM ស្មើនឹង OM prime ណា ដោយសារតែអីគេ OM គឺ x ມັນចឹងពីខាងដើមព្រោះវាជា abs របស់ p ចឹង OM' ក៏ប្រវែង x ដែរណាចឹងយើងបានអ៊ីប៉ូទេនីគឺ x កូននៃកោនៃមុំតេតតាជា abs ចំណុច m' ឥឡូវយើងហៅអរដណេនៃចំណុច m' ម្ដងណាអរដណេគឺប្រវែងនេះມັນចឹងហ៎បាទអរដណេនៃចំណុច m' អញ្ចឹងប្រវាយនេះយើងមើលជាជ្រុងឆោមនៃមុំតេតាអញ្ចឹងយើងចង់រកជ្រុងឆោមយើងយកអីគេអ៊ីប៉ូទេនីកូនហើយស៊ីនវិញណាបាទអញ្ចឹងយើងបានអីគេអ៊ីប៉ូទេនីគឺ x ដែរកូនហើយស៊ីនតេតាបាទឥឡូវយើងហៅក៏អននៃ n' មួយទៀតមកចាប់ហើយវិចិត្តចាប់ហើយណាអូខេចាឥឡូវយើងមើលចំណុច n' ម្ដងយើងធ្វើចំណោលដូចគ្នាមកបាទ ច្នៅមកលើ AFC ធៀបពឹតយើងដាក់ឲ្យកែងណាបាទដាក់ឲ្យកែងប៉ុន្តែយើងអាចមើលយកស្រោបយកតែម្ដងមកឲ្យស្រោបមួយ AE ONAY បាទអូខេអូយើងច្នៅមកលើ AE ONAY គឺយើងមើលឲ្យស្រោបមួយ AFC ណាបាទអាហ្នឹងក៏យើងធៀបពឹតដាក់ឲ្យកែងដែរដាក់កែងយ៉ាងម៉េចគឺយើងដាក់ឲ្យកែងបែបនេះបាទអូខេ កូនតាយើងអាចមើលឲ្យស្របទៅក៏វាមួយយ៉ាងនេះវាស្រួលយ៉ាងនេះណាបាទអញ្ចឹង FC របស់ N Prime ត এটাও មួយប្រវ័យនេះដល់ពេល ONL របស់ N Prime គឺត এটাও មួយប្រវ័យនេះណាអូខេអញ្ចឹងឥឡូវយើងហៅប្រវ័យនេះតាមណាយើងមើលដោយសារនេះតេតាអញ្ចឹងនេះគ្រូក៏បានមុំតេតាដែរមិនអញ្ចឹងព្រោះវាជាមុំឆ្លាស់ខ្នងអូខេអញ្ចឹងបើស្អិនបាទនេះតេតាយើងបានប្រវ័យនេះជាជ្រុងអីគេជាជ្រុងឈម ចឹងចောင်းហោវៀគឺស្មើអីគេជ្រុងជ្រងស្មើនឹងអ៊ីប៉ូទេនីកូនអុស៊ីនតេតតាណាបាទពេលនេះគឺគ្រូមើលក្នុងថ្ថៃកោនេះណាចឹងប្រវែងនេះនៃជាជ្រុងឈមនៃមុំតេតតាស្មើអ៊ីប៉ូទេនីកូនអុស៊ីនតេតតាអូខេចឹងយើងបានអីគេកូនអេផចំណុចអិនព្រីមអេស៊ីផវៀគេអ៊ីប៉ូទេនីដែលអ៊ីប៉ូទេនីនេះគឺបានមកពីប្រវែងអូអិនដែលអូអិនគឺ y chẳng như đặt máu cứ y x còn nó sin nêm mong tate còn mất complete tha cho nó n prime này bây giờ mới chinal theo rút nin né abs c4 we trừ abc viên chẳng những cũng complete đặt tín hiệu đọ ới vi phỏng né ba rồi là chúng mới on nay phỏng n prime mọng khoảng này khoảng này chúng អាច mới thầy cao này mọng cơ bản đe rư có chúng អាច mới thầy cao này đọ đael né បាទបើយើងមើលថៃកោននេះគឺអីគេវាជាជ្រុងជាប់នៃមុំតេតាហើយយើងមើលថៃកោននេះក៏វានៅតែជាជ្រុងជាប់នៃមុំតេតានេះដែរមិនចឹងអញ្ចឹងចង់ហៅជ្រុងជាប់យើងយកអីគេអ៊ីប៉ូទេនីកកូននៃកោសតេតាវ៉ែអញ្ចឹងយើងដាក់មកអ៊ីប៉ូទេនីសព្រោះយើងគឺ Y កូននៃកោសនៃមុំតេតាក៏តើយើងអត់ដាក់ដកទៀតទេអត់ដាក់ដកដូចអាកន្លែងនេះទេនេះសារអីគេយើងមើល N prime អនៅក្នុងវាវិជ្ជមានណាបាទ ចင်းយើងអត់ដាក់សញ្ញាដកទៀតទេអូខេឥឡូវបន្ទាប់ពីយើងហေါ် m' n' ឃើញហើយយើងអាចបានអីគេ vector om' vector នេះមានកន្លែងដូចចំណុច m' យើងគ្រាន់តែយើងໃសសញ្ញាស្មើគឺអីគេនេះ x cos θ x sin θ ណា បាទមកតើមាទ្យគឺអីគេ vector ON prime អញ្ចឹងក៏អនេវគឺអីគេដូចចំណុច N prime អញ្ចឹងអញ្ចឹងត្រូវ d y sin θ y cos θ ណាបាទមិញដែរយល់បានទេណាអូខេ ចឹងឥឡូវយើងយក vector ហ្នឹងយកកោណេវាយកមកជំនួសកន្លែងនេះមកបែចឹងយើងបានអីគេ OP prime vector OP prime ដែលជាផលបូកនៃពីរ vector OP prime ជាមួយនឹង ON prime យើងបូកកោណេវាមកណាយើងដឹងហើយថាចောင်းបូក vector កោណេយើងយកកោណេទី1បូកកោណេទី1កោណេទី2បូកកោណេទី2ណាចឹងអានេះបូកចូលគ្នាមកមានតែ vector OP prime កោណេវាទៅជា x cos teta บวกมาครอมแต่ครอมเนี่ย-ฉันยังได้-ให้หม่องได้นี่ tới จะ- y sin teta นะบะอ๋อ Còn อันนี้ที่2นี่ vector OP' พอយើងយើងយកอันนี้บวกอันนี้มานะคือ x sin teta นี่บวกมาครอมนี่คือ y cos θ អូខេតោះណាតោះអញ្ចឹងដោយសារ op prime យើងខាងលើគឺអីគេ x prime y prime អញ្ចឹងយើងដាក់ផ្ទំគ្នាមកអូណាអញ្ចឹងយើងបានអីគេ x prime y prime ស្មើនឹងនេះអ្វីដែលយើងទៅជំនកគ្នាមិញនេះគឺអីគេ x cos θ បាទ ដក y sin θ ហើយនឹងនេះគឺអីគេ x sin θ បូក y cos θ ណាបាទអេអញ្ចឹងយើងដឹងហើយ vector 2ស្មើគ្នាកាលណាក៏ណែត្រូវគ្នាវាស្មើគ្នាអញ្ចឹងយើងទាញបានអីគេ ពីសមីការមួយនេះគឺយើងទាញបានបាទកូនណៃទី1ស្មើកូនណៃទី1 x prime ស្មើនឹងអញ្ចឹងដើម្បីឲ្យងាយគ្រូអាចសេកូសតេតានឹងមកទៅឲ្យឃើញជាមេគុណបាទកូនជាមួយ x វិញមកណាបាទដកហើយដូចគ្នាដែរគ្រូសេ sin តេតានឹងមកវិញចុះឲ្យឃើញថាវាជាមេគុណនៃ y prime អីបាទចំណុចកនេទីទី2គឺ y' ស្មើនឹងកនេទីទី2ខាងនេះគឺអីគេយើងដាក់ sin θ នឹងមកមកនីមួយ x តមកបូកយើងដាក់ cos θ នឹងមកវិញមកបាទ cos θ កននីមួយ y' អរឡៃចូលដល់អ្វីដែលយើងបានសួរពីខាងដើមហ៎សំណួរទី2ពេលដែលយើងមានប្រព័ន្ធសមីការខាងនេះ x' y' ហើយខាងនេះមានចូលតម្រងហ៎នេះ a x + c' ហ៎នេះ a ហ៎យើងគឺកូសតេតា c ហ៎យើងគឺដកស៊ីនតេតាឯពេលនេះណាអដល់ពេល y' ស្មើគេ 3x + d y b ហ៎យើងគឺអីគេស៊ីនតេតានេះ d ហ៎យើងគឺកូសតេតាមិនចាចឹងយើងអាចប្រើជាតម្រង matrix យ៉ាងម៉េចបានបាទគឺអាច x' y' យើងអាចសេរវាមកបាទ x' y' prime ស្មើអញ្ចឹងផ្លេកនៅអាខាងមុខនេះគឺយើងដាក់អីគេដាក់ matrix នៃមេគុណណាបាទអញ្ចឹងយើងគូសវាមកបាទអញ្ចឹង matrix នៃមេគុណគឺអីគេកោសតេតា ឯកខាងនេះគឺអីគេ- sin θ អូខេបើพลิกបងអួនអាចខាវីដេអូទៅមើលខាងដើមតិចទៀតណាបាទអូខេអានេះគឺអីគេ sin θ អានេះគឺ cos θ ណាបាទឯកខាងខយើងដាក់អីគេគឺដាក់អញ្ញាត xy អូខេ x y អញ្ចឹងសមីការមួយនេះមានន័យថាម៉េចមានន័យថាប៉ែដែលលោកគ្រូមានចំណុចប៉ែដែលមានកន្លែង x y នោះពេលដែលយើងធ្វើបំលែងវិលធៀបមួយគល់ o បានមុំតេតាតាមទฤษដីវិជាមយើងអាចរករូបភាពនៃចំណុចប៉ែនោះដែលយើងតាងដោយ x' y' រកបានយ៉ាងម៉េចគឺរកបានដោយគ្នីផលគុណនេះណាបាទគឺនេះគឺជា matrix នៃបំលែងវិលដែលយើងចង់រស្វែងរក បាទយកអកនេមួយក៏អនេក្នុងចំណុច p ហ្នឹងមកណាបាទអញ្ចឹងឥឡូវដើម្បីឲ្យប្អូនយល់កាន់តែច្បាស់ថាតើរោគយ៉ាងម៉េចទៅលោកគ្រូនឹងបង្ហាញឧទាហរណ៍មួយដូចខាងក្រោមណាបាទតោះអញ្ចឹងឥឡូវយើងមើលឧទាហរណ៍នេះទាំងអស់គ្នាអ៊ំម៉ែលោកគ្រូឲ្យចំណុច p ដែលមានកអនេវាគឺ -2 1ណាអញ្ចឹងឥឡូវគេឲ្យយើងធ្វើអីគឺឲ្យរកកអនេនៃចំណុច p' ដែល p' ហ្នឹងគឺជារូបភាពនៃចំណុច p ណា បាទតាមបំលែងវល់អែនេះមក2 rotation មានន័យថាបំលែងវល់ណាបំលែងវល់ធៀបមួយគេគឺធៀបមួយគល់ដំរីព្រោះយើងមិញក៏ស្រ័យតាមធៀបមួយគល់ដំរីដែរមិនចឹងបានមុំអីគេមុំតេតាស្មើនឹង90ដឺក្រេណាបាទចឹងយើងហៅចំណុច P' ហ្នឹងមានកន្លែងបែបហ្មេចបាទចឹងឥឡូវយើងផលិតមើលចំឡោយរកកន្លែងនឹងចំណុច P' ចឹងតាមរូបមន្តមិញគឺអីគេកន្លែងនឹងចំណុច P' យើងតាងវាដោយអីគេ X' y prime ណាបាទហើយយើងទំស្រាយឲ្យថ្មីថ្មីមិញនោះគឺអីគេកឡៃ matrix នេះគឺ cos tta បាទនេះគឺ- sin tta ណាបាទកាន់ខមនេះគឺអីគេគឺ sin tta កឡៃនេះគឺអីគេគឺ cos tta វិញហ៎ បាទអញ្ចឹងបន្ទាប់វិលហើយត្រូវចាំឲ្យច្បាស់ផងណាមិនចឹងទេប្រយ័ត្នច្រឡំគ្នាអូខេខាងក្រោយគឺយើងដាក់អីគេកូននៃចំណុច p ដែលយើងតាងជាទូទៅគឺ x y មកអញ្ចឹងឥឡូវយើងចាប់ដ ாம் ជំនួសមកគឺអីគេកូសតេតាយើងត្រូវកូសមែនគេព្រមមកតេតាគឺ90ដឺក្រេណាយើងដាក់មកកូស90ដឺក្រេដកស៊ីនតេតាគឺដក sin 90ដឺក្រេចឹងមកបាទអូខេអកន្លែងនេះ sin តេតាគឺ sin 90ដឺក្រេទៀតកន្លែងនេះគឺ cos តេតាវាត្រូវ cos 90ណា cos 90ដឺក្រេអូខេ ចឹង x y នៃជាកអននៃ p ពេលនេះគេប្រាប់មកហើយគឺគេ -2 1ចឹងដាក់មក -2 1ណាអូខេអស់ឥឡូវយើងចាប់តាមគណនីមកកោស90មែនកោស90កោសកាយគឺ0ណាបាទអូ sin 90មែន sin 90គឺ sin 90 1ចឹង -2 1យើងដាក់មក -1 ណាបាទតោះចឹងឥឡូវគឺ sin 90ស្មើមាណ sin 90 1ទៀតឯងមិនចឹង បាទកោសកៅគេសូនណាហើយខាងនេះយើងអាចដាក់ឡើងវិញមកគឺ x' y' ដែលយើងត្រូវរហ្នឹងណាបាទអូខេមកចុះខាងនេះគឺអត់មានអីប្រែប្រួលទេគឺ -2 មួយនៅដដែលបាទអញ្ចឹងឥឡូវយើងគុណ matrix ខាងក្រោយនេះមកយើងនឹងរកបាន x' y' ហ៎មិនចឹងប៉ុន្តែបងដឹងទេថាតើយើងគុណយ៉ាងម៉េច ដោយលកគូបបានប្រាប់ខាងដើមនោះគឺយើងអីគេយើងយកអាចជួឈរនេះយកមកកឡាបលើជួដេកនេះណាអញ្ចឹងកឡាបមក -2 វាត្រូវគុណមួយ0 + 1វាត្រូវគុណមួយ -1 ណាអញ្ចឹងយើងស៊ីសងលេខហ្នឹងមក -1 ណាបាទអូឥឡូវយើងយកអាចជួឈរហ្នឹងមកកឡាបលើជួដេកទី2មកយើងបានធៀបនៅកន្លែងជួដេកទី2នេះហើយណាអញ្ចឹងយើងយកមកបានអីគេ1គុណឲ្យ -2 វា -2 ណា+ មួយគននៃសូនឡိုင်းនេះបានសូនអញ្ចឹងយើងស៊ីសងមកបានអីគេ -2 ណាបាទអញ្ចឹងមានន័យថាម៉េច x' ស្មើ -1 y' ស្មើនឹង -2 ដែល x' y' ជាកោណនៃចំណុច p' អញ្ចឹងយើងដាក់មកចំណុច p' យើងមានកោណនៃវា (x - 1) កោណនៃវាគឺ -2 បាទអញ្ចឹងយើងអាចកុះប្រអប់ឲ្យស្អាតបានណា បាទពេលប្រឡងក៏ចឹងដែរបងប្អូនអាចគូប្រອບឲ្យស្អាតមកបាទតែនេះរឿងជ្រាបតិចទេយីចឹងសង្ឃឹមថាបងប្អូនយល់បានបាទតោះចឹងឥឡូវលោកគ្រូនឹងសរុបមកវិញនៅអ្វីដែលយើងបានរៀនអំបាញ់មិញគឺចំណុចសំខាន់ថាបើមិនបើគេមានចំណុច P ដែលមានកូអនេវីគឺ X Y ហើយយើងធ្វើបំលែងវុលចំណុច P ហ្នឹងធៀបជាមួយគល់ O ឲ្យបានមុំតេតាតាមទីដៅវិជ្ជមាន នៅយើងបានរូបភាពនៃចំណុច p ដែលយើងតាងដោយ p' មានកន្លែងវា x' y' ដែលយើងរកវាតាមណាគឺ x' y' ស្មើនឹងអីគេកន្លែងនេះគឺ cos θ កន្លែងនេះគឺ- sin θ កន្លែងនេះគឺ sin θ គ្រាន់តែនេះគឺកូសតេតាណាយើងមកគុណជាមួយអីគេក៏នេះចំណុចបគឺ x y បាទហើយគ្រូតាង a នេះដែលជា matrix ខាងមុខនេះណាគឺអីគេកូសតេតាដកស៊ីនតេតាស៊ីនតេតាកូសតេតា បាទ matrix A នឹងយើងហៅវាថាជា matrix នៃនៃបំលែងវិលផលយើងបាទអញ្ចឹងខ្ញុំសាដែលលោកគ្រូលើកងកបង្ហាញនៅពេលនេះគឺដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំបាទក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូក៏ដូចជាអរគុណដល់បងបងសាសានុសិស្សទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយចិត្តជុងក្រោយខ្ញុំសូមជូនពរដល់លោកគ្រូអ្នកគ្រូក៏ដូចជាបងបងសាសានុសិស្សឲ្យជោគជ័យតែសេចក្តីសុខនិងសំឡេងដ៏តរៀងទៅ បាទសូមអរគុណសូមគោរពលា